កដំកើងរបស់នាងម៉ារីពេលនោះនាងម៉ារីថ្លែងឡើងថាប្រលឹងខ្ញុំសូមលើកដំកើងព្រះអម្ចាស់ខ្ញុំមានចិត្តអំណរយ៉ាងខ្លាំងព្រោះព្រះជាម្ចាស់ជាព្រះសង្គ្រោះរបស់ខ្ញុំព្រះអង្គទតមើលមកទុកវេទនានៃអ្នកបម្រើរបស់ព្រះអង្គអំណះតទៅមនុស្សគ្រប់ចំនួននឹងពោលថាខ្ញុំជាអ្នកមានសុភមង្គលពិតមែនព្រះដ៏មានឫទ្ធានុភាពបានសម្ដែងការប្រសើរអស្ចារ្យចំពោះរូបខ្ញុំព្រះនាមរបស់ព្រះអង្គពិតជាវិសុទ្ធមែនទ្រង់មានព្រះហឫទ័យមេត្តាករុណាដល់អស់អ្នកដែលកោតខ្លាចព្រះអង្គនៅគ្រប់ចំនួនតរៀងទៅទ្រង់បានសម្ដែងឫទ្ធិបារមីកំចាត់មនុស្សដែលមានចិត្តឆ្មើងឆ្មៃទ្រង់បានទម្លាក់អ្នកកាន់អំណាចចុះពីតំណែងហើយទ្រង់លើកដំកើងមនុស្សទុនទាបឡើងទ្រង់បានប្រទានសម្បត្តិយ៉ាងបរិបូរដល់អស់អ្នកដែលស្រេកឃ្លានហើយបណ្ដេញពួកអ្នកមានឲ្យត្រឡប់ទៅវិញដោយដៃទទេព្រះអង្គបានជួយប្រជារាស្ត្រអ៊ីស្រាអែលជាអ្នកបម្រើរបស់ព្រះអង្គហើយតែងតែសម្ដែងព្រះហឫទ័យមេត្តាករុណាដល់លោកអប្រាហាំនិងពូជពងរបស់លោកជានិច្ចតរៀងទៅដោយទ្រង់បានសន្យាជាមួយបុព្វបុរសរបស់យើងឥតភ្លេចសោះឡើយនាងម៉ារីបានស្នាក់នៅជាមួយនាងអេលីសាបេតអស់រយៈពេលប្រមាណ3ខែទើបនាងត្រឡប់ទៅផ្ទះវិញ